ងទេលោកអពើអស់នេះបានចាំប្រកងចាំប្រកងដាក់ត្រាំអំបិលវាមុនយកធ្វើម្ហូបអានេះប្រកងនេះនេះប្រកងនេះអត់ទេប្រកងណានោះអមនេះសិតប្រកងនេះវាសិតប្រកងផងហ្នឹងអមេអត់ដួងរោគរងធំច្រកប្រហែល4នាទី5នាទីទីស្លាយដល់កំណត់ចៃហ្នឹងក៏ត្រាំវាចឹងទេវាធ្វើទឹកយូរអាតទៅទិញមកហើយចេញទៅខាងណាមកបើចេញបាត់បាត់ពីពូសាត់មកនោះមកចុះតែពូសាត់នោះហេទៅថតតានេះបានដល់នោះតែចឹងតែតបទៀតមកវិញតទៅសមអីអត់ទៅយកមិញដល់យកមិញមកបន្តគាត់នេះខ្ញុំថតអមគេទៅមេ40ចាប់បានប្រហែលដាក់ចាប់បាន25មេគេទៅនៅតែ5 10មេទៀតទេចូលអូអស់ហើយមេ40ពងបានប្រាក់25មេបន្ត15មេទៀតអស់ចាប់ខែក្រោយទៀតបែបអស់គេបន្តិញដល់កន្លែងអ៊ំអេជូកាគេអាចអើយមកជូកាទៅយកផ្ញើទៅតាមឡានគេទៅសៀមរាបភ្នាក់ច្រើនចានមកឆ្ងាយអ្នកជិតជិតនឹងទៅមានហ៎មួយគីឡូ